សួស្តីអ្នកគ្នាខ្ញុំបាលីវ៉ាយថ្ងៃហ្នឹងខ្ញុំមកវិញហើយហើយហេតុផលដែលខ្ញុំបាក់ខ្លួន4 5ថ្ងៃហ្នឹងខ្ញុំបានប្រាប់អ្នកគ្នាហើយអ្នកខ្លះក៏បានដឹងទៅអ្នកខ្លះក៏អត់ទៅតែអន្ថ្វីឥឡូវខ្ញុំមកធ្វើវីដេអូវិញឯងតោះកុំតាមតប៉ែច្រើនចូលទៅរឿងហ្មងទៅចាប់ដើមរឿងឡើងនៃ chapter នេះគឺនៅពេលដែលជីនហ្វ្រេនិងអ្នកសុំព្រេងម្នាក់ទៀតបានចូលពីលើខ្នងវិសាចបន្ទាប់ពីពួកគេទាំងពីរបានចូលពីលើខ្នងវិសាចហើយភ្លាមភ្លាមនោះវិសាចនោះក៏បានបើកការវិភាគសម្ដៅទៅកាន់អ្នកសុំព្រេងម្នាក់ទៀតហើយអ្នកសងព្រេងម្នាក់ហ្នឹងខ្ញុំតាំងឈ្មោះស្អីទេស្អីរឿងគេអត់ប្រាប់ទេហើយជីនហ្វ្រេក៏បានហត់ទៅជួយអ្នកសងព្រេងម្នាក់នោះដើម្បីឲ្យគេចផុតពីការវិភាគរបស់វិសាចបន្ទាប់ពីគេចផុតពីការវិភាគរបស់វិសាចនោះអ្នកសងព្រេងម្នាក់នោះក៏បានគិតថាបើមិនមានគេជួយខ្ញុំទេពេលនេះខ្ញុំប្រហែលត្រូវងាប់បាត់ហើយតែនេះមិនទេគឺជាថាមពលវិសាចដែលស្ថិតនៅក្នុង dungeon ហ្នឹងឯងពេលនោះដែរជីនហ្វ្រេក៏បានប្រើល្បឿនរបស់គេយ៉ាងលឿនដើម្បីទៅសម្លាប់វិសាចមួយនោះហើយយើងក៏បានឃើញថាវិសាចនឹងបានស្បៃបាត់ហើយត្រូវតែក្បែររបស់ជីនហ្វ្រេទេហើយសាច់រឿងរបស់យើងក៏បានកាន់មកខាងលើវិញពេលនោះយើងក៏បានឃើញថា Frena កំពុងប្រើ skill មួយមានឈ្មោះថា Down Sing ហើយ skill ហ្នឹងមិនដឹងវាមាន passive ស្អីខ្លះទេព្រោះតែរឿងកន្លែងហ្នឹងគេប្រាប់ហើយអ្នកសុំព្រេងម្នាក់ទៀតក៏បានសួរទៅកាន់ Frena ថាតើពួកគេទាំងពីរនាក់យ៉ាងម៉េចហើយពួកគេទាំងពីរនាក់មិនអីទេ Arthur ក៏នៅរស់ដែរហើយយើងក៏បានដឹងហើយអ្នកសុំព្រេងម្នាក់ទៀតដែលធ្លាក់ទៅមួយ Shin Frey ហ្នឹងមានឈ្មោះថា Arthur ហើយឥឡូវនេះពួកយើងទាំងអស់គ្នាគួរតែបន្តដំណើររបស់យើងទៅមុខទៀតចុះពួកគេទាំងពីរប្រសិនបើពួកយើងស្វែងរកពួកគេទាំងពីរនោះយើងនឹងប្រើកម្លាំងរបស់ពួកយើងអស់មុនពេលពួកយើងជួប Demon Lord ហើយពួកយើងទាំងអស់គ្នាកុំបារម្ភអីព្រោះ Arthur គឺជាប្អូនប្រុសរបស់ខ្ញុំទេហើយ Frena ក៏បានគិតចិត្តថាប្អូនប្រុសលោកឪពុកខ្ញុំសង្ឃឹមថាអ្នកទាំងពីរនឹងមានសុវត្ថិភាពតោះឥឡូវពួកយើងគួរតែចេញដំណើរហើយពួកយើងទាំងអស់គ្នាប្រហែលជាអាចជួបពីរអ្នកនោះនៅលើកំពូលភ្នំតែឯងកំពុងនិយាយថាមេក្រុមគេបងស្រីរបស់ឯងមិនតបាននិយាយចប់ជាង Frey ក៏បានគិតនឹងចិត្តថាអញ្ចឹងពួកគេទាំងពីរអ្នកនេះមកទីនេះដើម្បីស្វែងរកឪពុកតោះឥឡូវបានហើយយើងបញ្ចប់វាត្រឹមហ្នឹងទៅយើងគួរតែធ្វើដំណើរទៅមុខទៀតនៅពេលដែលពួកគេទាំងពីរកំពុងធ្វើដំណើរនោះ Arthur ក៏បានសួរទៅកាន់ជាង Frey ថាតើពួកយើងគួរធ្វើដូចម្តេចទៅដើម្បីឡើងទៅលើបានព្រោះថា Demon Lord វាអាចនៅលើកំពូលភ្នំឯណោះស្អីគេតែឯងមានគម្រោងទៅកម្ចាត់ Demon Lord នៅ level ប៉ុណ្ណាឯងនោះតែឯងចង់ទៅឲ្យ Demon Lord សម្លាប់ឯងមែនទេហើយឥឡូវនេះដែរយើងកំពុងធ្វើដំណើរទៅ Lethal Hunting Ground តើឯងទៅទេហើយពេលនោះដែរ Windows ក៏បានលុតប្រាប់បែប Frey ថាពេលនេះ Arthur កំពុងតែមានអារម្មណ៍ថាជាបងក្បាលព្រោះ Arthur ចង់ធ្វើឲ្យខ្លួនឯងរឹងមាំជាងនេះនៅពេលដែលបានដឹងបែបនេះ Jim Frey ក៏បាននិយាយទៅកាន់ Arthur ថាអេបើសិនជាឯងចង់ខ្លាំងឯងអាចតាមយើងបានបន្ទាប់បានលើ Jim Frey ជាបែបនេះ Arthur ក៏បាននិយាយថា okay bro ហើយសាច់រឿងរបស់យើងក៏បានកាត់ទៅដល់ Lethal Hunting Ground យើងក៏បានឃើញថា Arthur និង Jim Frey ក៏ស្ថិតនៅទីនោះដែរបន្ទាប់ពីទៅដល់ទីនោះ Arthur ក៏បាននិយាយទៅកាន់ Jim Frey ថាស្អីគេតើកន្លែងនេះមែនទេដែលហៅថា Lethal Hunting Ground ហើយយើងក៏បានឃើញថាមានវិស័យបាក់សៃភ្លើងជាច្រើនស្ថិតនៅទីនោះដែរហើយវិស័យទាំងអស់នោះដែរមានឈ្មោះថា Firebird ហើយនេះល្បីយើងមើលខ្លួនឯងទៅនៅលើហ្នឹងបន្ទាប់បានឃើញបែបនេះ Arthur ក៏បានគិតក្នុងចិត្តថាវិស័យទាំងអស់នេះខ្លាំងជាងវិស័យដែលយើងជួបនៅក្នុងរូងភ្នំនោះទៀតហើយបើសិនជាយើងប្រយុទ្ធមួយទៅនឹងមួយវាគ្មានបញ្ហាទេតែនេះវិស័យទាំងអស់នេះវាមានចំនួនច្រើនខ្លាំងណាស់ហើយនៅពេលដែល Arthur កំពុងនិយាយនោះ Jin Frey ក៏បានប្រើល្បឿនរបស់គេយ៉ាងលឿនស៊ូសម្ដៅទៅកាន់វិស័យទាំងអស់នោះបន្ទាប់បានឃើញបែបនេះ Arthur បាននិយាយថាជួយប្រូលី hack មែនខ្លាំងណាស់ហើយនៅពេលដែល Arthur កំពុងតែភ្លេចខ្លួននោះក៏មានវិស័យមួយបើកការវិភាគមកកាន់ Arthur ប៉ុន្តែ Arthur អាចគេចផុតពីការវិភាគមួយនោះបន្ទាប់ពីគេចផុតពីការវិភាគមួយនោះ Arthur ក៏បានបញ្ចេញកូនកបិតរបស់គេចេញមកបន្ទាប់ពីបានបញ្ចេញកូនកបិតហើយ Arthur ក៏បានគិតថាបើសិនជាគេប្រយុទ្ធកម្ងាយចិត្តជាមួយវិស័យនោះវាគ្រោះថ្នាក់ខ្លាំងណាស់អញ្ចឹងគេគួរតែរក្សាកម្រិតពីវិស័យនោះនៅពេលដែល Arthur គិតរួចគេក៏បានទុកកូនកបិតរបស់គេវិញហើយបញ្ចេញព្រួញចេញមកហើយ Arthur ក៏បានបាញ់ព្រួញរបស់គេទៅចំក្បាលវិស័យនោះធ្វើឲ្យវាងាប់ភ្លាមៗនៅកន្លែងកាត់ហេតុនៅពេល Arthur បាញ់វិស័យនឹងស្បៃហើយ Arthur ក៏បានថាចង់មើលងាយយើងមែន bro មួយទៅមួយស្បៃយ៉ាងអញ្ចឹងពេលដែលគេនិយាយហើយគេក៏បានងាកទៅមើល Chin Frey ហើយនៅពេលដែល Arthur បានងាកទៅមើល Chin Frey ហើយគេក៏បានថា what the តែនេះគឺឲ្យយើងមើលទៅជុំវិញខ្លួនរបស់ Chin Frey ទៅគឺសុទ្ធតែសាកសពវិស័យតែម្ដងហើយពេលនោះដែរ Chin Frey ក៏បានងាកមកសួរ Arthur ថាតើឯងបានបញ្ចប់វារួចរាល់នៅហើយយើងមើលទៅមាត់ Chin Frey ទៅគឺកំពុងតែស៊ីសាច់វិស័យបន្តបានឃើញបែបនេះ Arthur បានគិតក្នុងចិត្តថាស្អីគេគេម្នាក់នេះសម្រាប់វិស័យហើយយកវិស័យទាំងអស់ហ្នឹងយកមកស៊ីទៀតហើយពេលនោះ Windows ក៏បានលុតចេញមកសាច់ Firebird ក្នុង rank A វាមានរសជាតិទៅជានឹងផ្លូវមាន់ហើយយើងអាចញ៉ាំវាបានភ្លាមភ្លាមប៉ុន្តែវាល្អបំផុតនៅពេលដែលវាក្តៅក្តៅហើយភ្លាមភ្លាមនោះជាង Frey ក៏បានថាខ្ញុំមានអារម្មណ៍ថាចង់ចេញទៅវិញនេះខ្ញុំប្រហែលជាញ៉ាំវាច្រើនពេកហើយតែខ្ញុំគួរបបងចោលអត់ប៉ុន្តែខ្ញុំត្រូវញ៉ាំវាឲ្យបាន50ដើម្បីទទួលបាន burst ហើយនៅពេលដែល Jim Frey កំពុងញ៉ាំ Windows ក៏បានលុបផាបែប Jim Frey ថាមានវិស័យដ៏ខ្លាំងមួយកំពុងតែសម្ដៅមកកាន់ទីនេះបន្ទាប់បានដឹងបែបនេះ Jim Frey ក៏បាននិយាយថាមិនក៏ប្រញាប់មកម៉េះហើយនេះគឺជាវិស័យមួយហ្នឹងតែមានឈ្មោះថា Salamander មាន level 45បន្ទាប់បានឃើញវិស័យនេះហើយ Jim Frey ក៏បាននិយាយថានេះគឺជា mini boss ស្ថិតនៅក្នុងភ្នំមួយនេះហើយវាគឺជា Salamander ហើយពេលនោះ Windows ក៏បានលុបផាបែប Jim Frey ថាដោយសារ Jim Frey មិនសប្បាយចិត្តដូច្នេះ state ទាំងអស់ត្រូវកាត់បន្ថយចំនួន30%បន្ទាប់បានដឹងបែបនេះ Jim Frey ក៏បាននិយាយថាស្អីគេប្រាំងមែនហ្នឹងវាមិនអីទេឥឡូវនេះយើងសម្រួលអារម្មណ៍សម្រួលអារម្មណ៍វិស័យមួយនេះគឺជាប្រភេទដែលស៊ីមនុស្សបន្ទាប់ពីស៊ីមនុស្សរួចវានឹងផ្លាស់ប្ដូរហើយវិស័យមួយនេះវាមាន stat ខ្លាំងជាង Salamander ធម្មតាហើយពេលនោះវិស័យមួយនោះក៏បានបើកការវិភាគទៅកាន់ Arthur ប៉ុន្តែ Arthur អាចគេចផុតពីការវិភាគមួយនោះ Arthur តើឯងកើតអ្វីទេហើយវាគ្មានអីទេកាក់កាក់នោះ Arthur ឥឡូវនេះឯងគួរតែរើកន្លែងលាក់ខ្លួនសិនទៅវិស័យមួយនេះទុកឲ្យយើងជាអ្នកប្រយុទ្ធជាមួយវាពេលនោះដែរ Jim Frey ក៏បានប្រឈមមុខជាមួយវិស័យមួយនោះបន្ទាប់ពីប្រឈមមុខជាមួយវិស័យនោះហើយ Jim Frey ក៏បានគិតក្នុងចិត្តថាតើវិស័យមួយនេះវាកំពុងតែមានជំងឺក្នុងការរំលាយអាហារមែនទេ ត្រូវហើយយើងមើលទៅម្លាស់ទីវាពិតជាយឺតខ្លាំងណាស់ប្រហែលចំណីចុងក្រោយរបស់វាដែលបានស៊ីវាមិនទាន់រំលាយអស់ទេហើយភ្លាមៗនោះវិស័យនោះបានធ្វើឲ្យ Jinfrey មានការភ្ញាក់ផ្អើលខ្លាំងហើយគេក៏បាននិយាយថាស្អីគេតែឥឡូវនេះវាបានរំលាយអាហាររួចរាល់ហើយហើយពេលនោះដែរយើងក៏បានឃើញថាវិស័យនោះបានខ្ជាក់គ្រោងឆ្អឹងនិងរបស់របរជាច្រើនដែលគេបានស៊ីចេញមកក្រៅហើយ Arthur ក៏បានចាប់អារម្មណ៍នឹងដាវមួយបន្ទាប់ពីបានឃើញដាវនោះគេក៏បាននិយាយថាតើនេះមិនទេគឺជាដាវនឹងសម្លៀកបំពាក់របស់ពុកខ្ញុំហើយ Windows ក៏បានលោតผ่านប្រាប់ Jinfrey ថាពេលនេះ Arthur កំពុងតែមានចេតនាសម្រាប់យ៉ាងខ្លាំងសម្ដៅទៅកាន់ Salamander មួយនោះបន្ទាប់ពី Arthur ដឹងថាបិសាចនោះបានស៊ីឪពុកខ្លួនហើយគេក៏បាននិយាយទៅកាន់បិសាចនោះថាអាបិសាចចង្រៃឥឡូវនេះយើងទៅសម្លាប់ឯងបន្ទាប់បាននិយាយចប់ Arthur ក៏បានបញ្ចេញកូនកបិតរបស់គេទាំងពីរចេញមកហើយស្ទុះសម្ដៅទៅកាន់បិសាចបន្ទាប់បានឃើញបែបនេះ Jinfrey ក៏បាននិយាយទៅកាន់ Arthur ថាអេតែឯងកំពុងធ្វើអីនោះឆាប់ឈប់នៅទីនោះភ្លាមហើយនៅពេលដែល Arthur ស្ទុះសម្ដៅទៅកាន់បិសាចនោះបិសាចនោះក៏បានប្រើកន្ទុយរបស់វាវាប្រហារទៅកាន់ Arthur វិញគឺត្រូវមកកន្ទុយតែម្ដងដែលធ្វើ Arthur ផ្លោងថយក្រោយបន្ទាប់ពីត្រូវមកកន្ទុយរបស់បិសាចនោះហើយ Arthur ក៏បានក្រោកមកវិញហើយគេក៏បាននិយាយថាយើងត្រូវតែសម្លាប់បិសាចមួយនេះបានហើយ Arthur ក៏បានស្ទុះសម្ដៅទៅកាន់បិសាចនោះម្ដងទៀតតែភ្លាមៗនោះ Jinfrey ក៏បានចេញមកហើយស្ទុះសង្កត់ Arthur ទៅនឹងដីតើឯងកំពុងធ្វើស្អីឯងបានលឺអ្វីដែលយើងនិយាយអត់ឆាប់បាត់មាត់របស់ឯងទៅឥឡូវនេះឯងប្រឡែងយើងយើងទៅសម្រាប់វិស័យមួយនោះស្អីគេឯងចង់ទៅសម្រាប់វិស័យនោះឬឲ្យវិស័យនោះសម្រាប់ឯងហើយឯងកំពុងគិតថាជាមួយសមត្ថភាពដ៏អន់របស់ឯងនឹងឯងមួយស្មើជាមួយវិស័យមួយនឹងបានហើយឥឡូវនឹងយើងខ្វល់ថាឯងកំពុងនិយាយពីអីឯងតែឯងល្ងងមែនឬក៏ឯងធ្វើជាល្ងងតែឯងកំពុងគិតថាជាមួយសមត្ថភាពដ៏អន់របស់ឯងទៅពេលបច្ចុប្បន្ននឹងអាចកម្ចាត់វិស័យនឹងដោយម្នាក់ឯងបានតែឯងបានគិតទេប្រសិនបើឯងសាំនៅទីនេះហើយគ្រួសាររបស់ឯងបានដឹងតើពួកគេនឹងមានអារម្មណ៍បែបណាតែឯងនឹងទេឥឡូវនេះឯងមិនអាចប្រឈមមុខនឹងសត្រូវរបស់ឯងមួយស្មើបានទេយើងដឹងថាឥឡូវនេះឯងកំពុងតែចង់សម្លាប់វិស័យនោះខ្លាំងតែឯងបានយកអ្វីដែលយើងកំពុងនិយាយអត់ឆាប់បិទមាត់របស់ឯងភ្លាមទៅយើងនឹងប្រយុទ្ធប្រយុទ្ធដើម្បីពុករបស់យើងហើយពេលនោះ Windows ក៏បានលោតผ่านបែប Jinfrey ថាពេលនេះ Arthur កំពុងតែខឹងសម្បារនឹងភាពទន់ខ្សោយរបស់គេបន្តបាននៅបែបនេះ Jinfrey ក៏បានក្រោកឡើងហើយគេក៏បាននិយាយទៅកាន់ Arthur ថាសុំទោសដែលខ្ញុំស្រែកឯង Arthur ឥឡូវនេះឯងអាចប្រើ skill Inspire របស់ឯងបានទេហើយនៅក្នុង inventory របស់ឯងមាន item អ្វីខ្លះក្នុង inventory របស់យើងមានថ្នាំព្រួញនិងធ្នូហើយនៅមាន item មួយទៀតគឺជារោមរបស់វិស័យបញ្ជីវដែលយើងសម្រាប់នៅក្នុងរោងភ្នំមុននេះហើយហេតុអ្វីបានជា item ទាំងអស់នេះស្ថិតនៅក្នុង inventory របស់យើងនោះក៏ព្រោះតែវាជាចរិតលក្ខកំបាំងរបស់ Hunter កន្លែងហ្នឹងខ្ញុំអត់សូវយល់ដែរព្រោះមកឃើញអញ្ចឹងក៏និយាយអញ្ចឹងទៅ inventory មួយនេះវាល្អខ្លាំងណាស់ហើយកន្លែងហ្នឹងខ្ញុំអត់សូវយល់ដែរអត់ដឹង Jinfrey ចង់និយាយពីអីទេចាំមើលតទៅមុខទៀតតែរឿងប្រហែលគេ5តើវាគឺជាអ្វីទៅចរិតលក្ខកំបាំងរបស់ Hunter ចំពោះរឿងមួយនេះយើងនឹងប្រាប់ឯងនៅពេលក្រោយហើយឥឡូវនេះយើងមានផែនការយើងទាំងពីរនាក់នឹងទៅសម្រាប់វិស័យមួយនោះជាមួយគម្រោងការមួយនេះហើយពេលនោះ Jinfrey ក៏បាននិយាយថាឥឡូវនេះឯងឆាប់បើមកកាន់យើងក្រោយបានលើបែបនេះ Arthur ក៏បានប្រើ skill Inspire របស់គេទៅលើ Jinfrey ហើយ Windows ក៏បានលោតឡើងមក Player Arthur បានប្រើ skill Inspire ទៅលើអ្នកបន្ត Windows នោះបានបាត់ក៏មាន Windows ទៀតបានលោតឡើងមក Jinfrey ត្រូវបានលើកទឹកចិត្តក្នុងរយៈពេល5នាទីកម្លាំងនិងល្បឿនរបស់អ្នកត្រូវការឡើង30%បន្ទាប់ពី Arthur បើទៅលើ Jinfrey ហើយគេក៏បានសួរទៅកាន់ Jinfrey អេ Jinfrey តើឯងត្រូវការរោមសត្វប្រជៀវនេះអត់ហើយពេលមុនហ្នឹងដោយសារតែ Jinfrey យើងអត់សប្បាយចិត្តអញ្ចឹង all stat របស់គេត្រូវបានកាត់បន្ថយ30%តែឥឡូវ skill Inspire ហ្នឹងមក delete ចោលអស់ហើយចឹង stat របស់ Jinfrey យើងមកធម្មតាវិញឯងហើយ Jinfrey ក៏បានយក item នោះហើយនិយាយទៅកាន់ Arthur ថា Arthur ឯងកុំភ្លេចគម្រោងការដែលយើងបានប្រាប់ឯងបន្តឲ្យ Jinfrey បានប្រាប់ Arthur ហើយគេបានប្រើល្បឿនយ៉ាងលឿនរបស់គេស្ទុះសម្ដៅទៅកាន់បិសាចមួយនោះហើយ Jinfrey ក៏បានគិតនឹងចិត្តថាជាធម្មតាត្រូវការអ្នកសងព្រៃជាច្រើនណាស់ណាដើម្បីកម្ចាត់បិសាចដែលមាន HP ខ្ពស់បែបនេះបន្តឲ្យ Jinfrey បានគិតចប់ Jinfrey ក៏បានវាយប្រហារទៅលើបិសាចនោះបន្តឲ្យ Jinfrey បានកាត់ទៅលើបិសាចនោះហើយ Windows ក៏បានលុតចេញមកពេលនេះ Salamander បានត្រូវ affect 2 Deadly Poison ហើយពេលនោះ Jinfrey ក៏បានគិតនឹងចិត្តថាទោះបីពេលនេះយើងគ្មានគ្នាច្រើនក៏ដោយប៉ុន្តែគុណសម្បត្តិរបស់យើងវាមានពឹសអញ្ចឹងវាអាចជួយកាត់បន្ថយឈាមរបស់ឯងបានហើយនៅពេលដែល Jinfrey កំពុងគិតក៏មានផ្លែព្រួយមួយហោះទៅត្រូវក្បាលរបស់បិសាចនោះហើយអ្នកដែលបាញ់ព្រួយហ្នឹងគឺពីណាឆ្ងាយទេគឺជា Arthur របស់យើងហ្នឹងហើយពួកគេទាំងពីរនាក់ក៏បានបន្តខ្វាយលើបិសាចនោះយ៉ាងចាស់ដៃតែម្ដងគឺ Jinfrey គឺជាអ្នកបើកមុខហើយ Arthur គឺជាអ្នកបាញ់ support ពីក្រោយដែលធ្វើឲ្យបិសាចនោះមានអាការៈរោគរាក់ជាខ្លាំងហើយពីអ្នកនោះក៏បានបន្តខ្វាយបិសាច Salamander ប្រហែលជា82ម៉ោងក្រោយមក Windows ក៏បានលុតចេញមកពេលនេះកម្លាំងរបស់បិសាច Salamander ត្រូវបានកើនឡើង30%ហើយ Arthur ក៏បានគិតចិត្តថាស្អីគេតែនេះគឺជា Rest Mode មែនទេយើងមានអារម្មណ៍ថាក្តៅណាស់ទោះបីជាយើងជើពីចម្ងាយក៏ដោយហើយយើងក៏បានឃើញថា Jinfrey បានប្រើល្បឿនយ៉ាងលឿនមកគេស៊ូសម្ដៅទៅកាន់វិស័យ Salamander មនុស្សហើយ Jinfrey ក៏បានគិតចិត្តថាតើនេះមែនទេគឺជាកម្លាំងទាំងអស់ដែលឯងមានហើយនៅពេល Jinfrey ស៊ូសម្ដៅទៅកាន់វិស័យ Salamander មួយនោះភ្លាមៗនោះ Jinfrey ក៏បានដកយករោមរបស់វិស័យបញ្ជីវចេញមកហើយគេក៏បាននិយាយថាឥឡូវនេះដល់ពេលដែលយើងត្រូវប្រើប្រាស់វាហើយហើយពេលនោះដែររវាងថាមពលផ្ទះនិងថាមពលភ្លើងក៏បានប៉ះគ្នា បន្ទាប់បានប៉ះគ្នារួច Jinfrey ក៏បានគិតចិត្តថាឥឡូវនេះចំណុចខ្សោយរបស់វាត្រូវបានផ្លាស់ប្ដូរហើយពីមុនចំណុចខ្សោយរបស់វាគឺនៅលើថ្ងាសឥឡូវនេះចំណុចខ្សោយរបស់វាគឺស្ថិតនៅលើជើងខាងមុខហើយពេលនោះដែរ Arthur ក៏បានបាញ់ព្រួញទៅចំជើងខាងមុខរបស់វិសាចនោះហើយពេលនោះដែរ Jinfrey របស់យើងក៏បានស្ទុះវាប្រហារទៅចំជើងរបស់វិសាចនោះទៀតបន្ទាប់ពីបានវាប្រហារទៅចំជើងវិសាចនោះហើយពេលនោះ Windows ក៏បានលោតចេញមកពេលនេះ skill Sharp Eye របស់ Jinfrey ត្រូវបានបើកដំណើរការហើយដូចជាយើងបានដឹងដែរ skill Sharp Eye របស់ Jinfrey យើងគឺមានដើម្បីលោតគុណនឹង3ហើយពេលនោះដែលធ្វើឲ្យវិសាចនោះឈឺចាប់ជាខ្លាំងហើយគេក៏បានស្រែកឡើងថាអេបងទាំងពីរតែខ្ញុំធ្វើអីបងឯង Arthur ក៏បានតបទៅវិញថាហើយស៊ីអើអញហើយយើងមើលទៅដងខ្លួនរបស់វិសាចហ្នឹងទៅគឺសុទ្ធតែសាមកប៉ាត់នឹងផ្លែព្រួញតែម្ដងរករាខ្លាំងតែណាបន្ទាប់បានឃើញបែបនេះ Jinfrey ក៏បានគិតចិត្តថាឥឡូវនេះអណ្ដាតភ្លើងដែលឆេះជុំវិញខ្លួនវិសាចនេះវាបានទន់ខ្សោយទៅទន់ខ្សោយទៅហើយ អញ្ចឹងមានន័យថាបិសាចមួយនេះវាឈិនងាប់ហើយប៉ុន្តែបិសាចមួយនេះវាមានសមត្ថភាពអាចទាញយកអណ្ដាតភ្លើងពីបរិយាកាសជុំវិញខ្លួនរបស់វាបានដើម្បីបង្កើនអណ្ដាតភ្លើងថ្មីដែលស្ថិតនៅលើខ្លួនរបស់វាហើយនៅពេលដែល Jinfrey កំពុងគិតនោះ Windows ក៏បានលោតឡើងមកបិសាច Salamander កំពុងតែស្ដារឈាមរបស់វាឡើងវិញបន្ទាប់បានឃើញបែបនេះ Arthur បានគិតចាស់ថាអូយអាបិសាចនេះវាគួររំខានខ្លាំងណាស់បើសិនជាបិសាច Salamander មួយនេះវាអាច recover ខ្លួនរបស់វាឡើងវិញបានមែននោះវានឹងពិបាកព្រោះ Skill Inspire របស់យើងប្រើបានតែ5នាទីទេហើយឥឡូវនេះយើងគួរតែបញ្ចប់វាឲ្យបានឆាប់អេ Jinfrey ឥឡូវនេះខ្ញុំបានត្រៀមខ្លួនរួចរាល់ហើយបន្ទាប់បានលើបែបនេះ Jinfrey ក៏បានរត់សម្ដៅទៅកាន់បិសាច Salamander នោះហើយគេក៏បាននិយាយថាអេអាបិសាចតូចឥឡូវនេះឯងឆាប់បើកមាត់របស់ឯងភ្លាមទៅហើយ Jinfrey ក៏បានកាប់ទៅលើបិសាចមួយនោះតែធ្វើឲ្យបិសាចនោះឈឺចាប់ជាខ្លាំងហើយគេក៏បានស្រែកឡើងថាវាជួយច្រឡំសោនច្រឡំសោនមិនមែនស្រែកចឹងទេគេស្រែកថាចេះបន្ទាប់បានឃើញបិសាច Salamander នោះបានហាមាត់ Jinfrey ក៏បាននិយាយថាឥឡូវនេះទៅដល់ពេលវេលារបស់ពួកយើងហើយហើយ Jinfrey ក៏បានគប់រងរបស់បិសាចជាវឡើងលើហើយគេក៏បានស្រែកទៅកាន់ Arthur ថា Arthur ចាប់បាញ់វាភ្លាមក្រោយបានលើបែបនេះ Arthur ក៏បាននិយាយទៅកាន់បិសាចនោះថាអាបិសាចចង្រៃឯងចង់មើលងាយជីវភាពយើងផងហ៎ទោះបីថ្ងៃនេះយើងគ្មានលុយចាយក៏គាត់តែស្អែកយើងមានលុយចាយដែរហើយ Arthur ក៏បានបាញ់ព្រួញនោះចេញទៅហើយក៏ព្រួញនោះបានត្រូវរោងវិជារបស់ Jinfrey ដែលបានគប់ទៅហើយវាក៏បានហោះចូលមាត់របស់បិសាចនោះដែរបន្ទាប់បានឃើញបិសាចនោះអី Arthur បាននិយាយទៅកាន់ Jinfrey ថាអេ Jinfrey តើយើងបរាជ័យមែនទេហើយ Jinfrey ក៏បានតបទៅកាន់ Arthur វិញថាអើយប្រូកំភៃមើលទៅទៀតវាងាប់ហើយ A few moments later, a few inches later, 2 hours later, one eternity later. ហើយវិស័យនោះក៏បានស្បៃបាត់ទៅពេលនោះ Windows ក៏បានលោតចេញមកពេលនេះ Skill Inspire ត្រូវបានផុតនីតិពេលដែល Windows នោះបានបិទក៏មាន Windows ទៀតបានលោតឡើងមកពេលនេះអ្នកបានសម្លាប់ Salamander ការប្រយុទ្ធមួយនេះវាបានបញ្ចប់ហើយហើយតែរឿងរបស់យើងក៏បានកាត់ទៅខាងលើវិញគឺនៅពេលដែលអ្នកនរគ្នាបានជួបជុំគ្នាពេលនោះ Frena ក៏បាននិយាយឡើងថាអូអ្នកទាំងពីរមានសមត្ថភាពមិនអីទេហើយ Arthur ដែរនេះគឺត្រូវហើយដែរនេះគឺជារបស់ប៉ាហើយវិស័យដែលសម្រាប់ប៉ាពួកយើងបានសម្លាប់វាហើយតាមអីទេពេលនេះឯងមានសមត្ថភាពហើយតែខ្ញុំមិនបានធ្វើអ្វីទាំងអស់ពេលនោះ Jinfrey គឺជាអ្នកសម្លាប់វិស័យមួយនោះតើបាននៅបែបនេះអ្នកនរគ្នាក៏បានងាកទៅមើល Jinfrey ហើយយើងក៏បានឃើញថា Jinfrey កំពុងតែធ្វើភ្នោឲ្យពុករបស់ Arthur យើងហ្នឹងហើយអ្នកនរគ្នាក៏បានចូលទៅជួយ Jinfrey ដើម្បីធ្វើភ្នោនោះបន្ទាប់បានឃើញបែបនេះ Freyna ក៏បាននិយាយថាលោកប៉ាកុំនឹងកំសាកទេគុណធ្វើអ្វីគ្រប់យ៉ាងដើម្បីប៉ាហើយ Arthur និង Freyna ពួកគេទាំងពីរក៏បានគ្រប់ភ្នោរបស់ប៉ាគេបន្ទាប់បានគ្រប់ហើយពួកគេទាំងអស់គ្នាក៏បានដើរសម្ដៅទៅកាន់ Jinfrey Jinfrey ខ្ញុំអរគុណឯងហើយពួកយើងទាំងពីរពាក់គុណឯងច្រើនណាស់វាមិនអីទេគេអាចរស់បានដោយសារសមត្ថភាពផ្ទាល់ខ្លួនរបស់គេទេ Jinfrey យើងមិនមែនងងទេយើងបានដឹងច្បាស់ណាស់ពីសមត្ថភាពរបស់យើង ពេលប្រយុទ្ធជាមួយបិសាច Salamander ហ្នឹងបើសិនជាគ្មានឯងនៅទីនោះទេយើងប្រកាសជាស្លាប់នៅទីនោះជាមិនខានទេ Jinfrey ឯងពិតជាខ្លាំងជាងពាក្យចាមរាមដែលគេបាននិយាយនោះទៀត Arthur ប៉ុណ្ណឹងបានហើយអ្វីដែលសំខាន់គឺនៅលើកំពូលភ្នំបន្ទាប់បានលើ Jinfrey និយាយបែបនេះហើយ Freyna ក៏បាននិយាយថាត្រូវហើយឥឡូវនេះយើងដល់ពេលដែលត្រូវទៅជួបគេហើយគេទាំងអស់គ្នាក៏បានធ្វើដំណើរឆ្ពោះទៅកាន់កំពូលភ្នំហើយនៅតាមផ្លូវដែលគេធ្វើដំណើរនោះគេក៏បានជួបបិសាចជាច្រើនដែរតែបិសាចនោះធំជាបិសាចកាកាគីគីទេហើយតែយើងមកយើងក៏បានកាន់មកដល់កំពូលភ្នំយើងក៏បានឃើញថាក្រុមរបស់ Jinfrey ក៏នៅទីនោះដែរហើយពេលនោះក៏មានអ្នកសុំព្រាមម្នាក់បាននិយាយថា តែឥឡូវនេះ Demon Lord នៅតាណាទៅមិនឃើញយ៉ាងពេលគេនិយាយចប់ភ្នំភ្លើងក៏បានផ្ទុះឡើងហើយក៏បានលេងឡើងនៅវិសាចមួយហើយវិសាចហ្នឹងហើយគឺជា Demon Lord មានឈ្មោះថា Hell Beru មាន level 50បន្ទាប់ពីបានចេញមកបិសាចនោះក៏បានស្រែកឡើងថាតែធ្វើឲ្យអ្នកសុំព្រាងគ្រប់គ្នានៅទីនោះមានអាការៈថ្លង់ជាខ្លាំងហើយពេលនោះ Freyna ក៏បាននិយាយថាអើយសោនក៏បានយើស្អីហ្នឹងពិបាកស្ដាប់ម៉េះបន្ទាប់បានលើ Freyna និយាយបែបនេះហើយបិសាចនោះក៏បាននិយាយទៅកាន់អ្នកទាំងអស់គ្នាវិញថាពួកមនុស្សងងតើឯងមកទីនេះដើម្បីងាប់មែនទេហើយ Jinfrey ក៏បាននិយាយទៅកាន់អ្នកនរគ្នាថាអ្នកនរគ្នាចាប់ថយក្រោយទៅទីទៀតបិសាចនេះវាវាប្រហារកាន់យើងហើយតើបានលើបែបនេះ Freyna ក៏បានស្រែកទៅកាន់អ្នកនរគ្នាថាអ្នកនរគ្នាឆាប់ស្ដាប់ទៅតាមប្តីយើងឥឡូវនេះឆាប់ថយក្រោយទាំងអស់គ្នាភ្លាមហើយយើងក៏បានឃើញថាអ្នកនរគ្នាគេបានថយក្រោយអស់ហើយគឺនៅតែ Jinfrey របស់យើងទេគឺឈរចេះរៀងយ៉ាងសង្ហាតែម្ដងនៅទល់មុខវិសាហ្នឹងបន្ទាប់បានឃើញបែបនេះ Freyna ក៏បានស្រែកទៅកាន់ Jinfrey ថាអេ Jinfrey តើឯងកំពុងឈរទៅអីនៅទីនោះឯងឆាប់ថយមកក្រោយភ្លាមមកហើយ Jinfrey របស់យើងអត់បានឆ្លើយតបទៅកាន់ Freyna ទេគឺបានងាកទៅមើល Freyna ហើយបានត្រឹមតែញឹមទេហើយភ្លាមភ្លាមនោះបិសាចនោះក៏បានព្រួសភ្លើងមកកាន់អ្នកនរគ្នាហើយពេលនោះក៏មានអ្នកសុំព្រាយម្នាក់បានចេញមកបើកឈៀលការពារក្រុម Freyna ពីការវិបហារបស់វិសាចបានឃើញបែបនេះក្បាលទី1របស់វិសាចនោះក៏បាននិយាយថាហើយវារំទាន់នេះចិត្តបែបនេះប្រហែលជាងាប់បាត់ហើយអាក្បាលទី2ក៏បានបន្ថែមទៀតផេះខំសល់ឲ្យមើលទៅអាក្បាលទី3ក៏បាននិយាយបន្តទៀតថាហើយអាំនឿនម្នាក់នេះវាពិតជាងងមែនហើយពេលនោះក៏មានអ្នកសុំព្រាយម្នាក់បានសួរទៅកាន់អ្នកនរគ្នាថាស្អីគេតើគេអាចស្លាប់ដល់របៀបនេះមែនទេហើយនៅពេលអាផ្សែងរសាទាំងអស់យើងក៏បានឃើញថា Jinfrey បានឈរនៅមួយខ្សែនោះចេះរឿងសង្ហាដដែលហើយពេលនោះដែរ Windows ក៏បានលោតចេញមកដោយសារ Jinfrey ស៊ីសាច់ Fireball ច្រើនពេកពេលនេះ Jinfrey អាចសងខ្លួននឹងភ្លើងបានអូយភ្លើងស្អីគេនឹងមិនអត់ក្តៅតិចសោះចឹងតើបានលើបែបនេះក្បាលទី1ក៏បាននិយាយទៅកាន់ Jinfrey ថាអាមនុស្សម្នាក់នេះពិតជាគួរឲ្យចារអារម្មណ៍មែនហើយសាច់រឿងរបស់យើងក៏បានចប់ត្រឹមហ្នឹងដែរក្មេងតូចហើយនេះគឺជា QR របស់ខ្ញុំបើសិនជាមានអ្នកចង់ donate អីអាច donate តាមហ្នឹងបានហើយឥឡូវប៉ុណ្ណឹងបានហើយប្រញាប់ទៅផឹកកាហ្វេញ័រដៃចុងក្រោយពីខ្ញុំ Levi អរគុណអ្នកគ្នាbye.